កូនបានសក់ចម្រើនរួចផុតចាក់ទុកទាំងឡាយទាំងពួង ហើយក្អែកលើកនេះមួយ ម្នាក់មួយម្នាក់មួយការឈូ ការឈូកពីរ ទាំងឡាយរបស់កូនជាសះស្បើយទៅនេះទេវវន្ត ទេ រាយយោអន្តរាយកុំបីមានដល់កូនឡើយសុខ ខៃទីធៀប កូនឲ្យកូន ជាបុគ្គលមានសេចក្តីសុខ មានអា អាយុ យុ វែ វែ ង ងពីថ្ងៃនេះទៅ ពីកូនលៀងរួចសិនរំសូត្រ ទេសូត្រសូត្រទៅនឹកឃើញបណ្ណាសូត្រប៉ុណ្ណោះ ម្ដងមួយម្ដងមួយតោះសូត្រដល់សូត្រតទៀតដល់តោះលៀងជើងមកអែបក្អកឲ្យលៀងដល់គេមិនដល់លៀងឲ្យប៉ាផងកូនពីរនាក់នេះ រតនំ អញខិតណែឲ្យកូនលៀងឲ្យ មង្វរំ នេះឡែនទៅលៀងឲ្យម៉ាក់ទេ សមេណាំធម្មទេចេ ទៅដូរមកនេះ សសន្តបតុបទាំងឡាយជាងពួងវិនិច្ឆ័យបាត់ទៅសុខឲ្យភ័យទាំងឡាយរបស់កូនស្ងប់រងាប់ទៅដោយសេរីសួស្តីដោយដែលជានុភាពនៃព្រះធម៌ព្រោះគោលការណ៍គោរពនៅព្រះធម៌ដូចជាអសិទ្ធដ៏ឧត្តមប្រសើរជាគ្រឿងរងាប់នៅសេចក្តីក្រវល់កវាយសកត្វាសង្ឃរតនំអសតថងម្ដំមង្វរំអាហណៃយ៉ាងបាហណៃយ៉ាងសំទេរោគាវៈបស្មន្តទេសូមអបគ្រប់ទាំងឡាយទាំងពួងរបស់ពុទ្ធោមេសរណងវរំទីពេញទៅរបស់ខ្ញុំមានឡើយមានតែព្រះពុទ្ធជាព្រះទីពេញគុណដ៏ប្រសើររបស់ខ្ញុំអេទេនសរតនំធម្មសៈមិនបើច្រើនយ៉ាងរតនៈទាំងនោះគុំស្មើនឹងព្រះអង្គរតនៈឡើយប្រហែលនេះគឺប្តីរបស់ខ្ញុំយ៉ាងកេងរតនំលោកេវិតាំងវិវិយ៉ាងវតរតនំសង្ឃៈសៈសមាណតិតស្មាសតង្វន្តទេរតនៈណាមួយក្នុងលោកមានច្រើនបែបច្រើនយ៉ាងរតនៈទាំងនោះគុំស្មើនឹងព្រះសង្ឃរតនៈឡើយប្រហែលនោះសូមសេរីសួស្តីទាំងឡាយវនិច្ចឲ្យ ទេទៅទាំងរយទាំងអស់គ្នាឮលោកប្រាប់ឯងកូនបានសក់កុំឲ្យមានទុកឡើយសក់ចម្រើនអាយុវែងនេះនេះសូត្រករណីយមេតាំងនេះ។